សំរងទឹកភ្នែកជួបជុំពេលនេះទុកធ្ងន់ពន់ហូនីសៃទឹកភ្នែកបងហូច្រងខ្សុំកើចិត្តអត់ជួលនៃចែកនឹងសំដីស្រីបើអើរើយរាប់ទឹកភ្នែកសិនក្តៅស្រងហូដានជាប់លើទីជិលើកំពងនៃកើឈឺចាប់ផ្ដើមស្នេហ៍ទីមួយផ្ដើមចិត្តខំទៀងវិបត្តិកើនៅរួតតែចិត្តស្លាប់ប្រត់គ្មានន័យមិនយល់មិនចូលចិត្តដឹកវាស្ងួនផ្លូវបដូរចិត្តថ្មីកុំត្រឹមតាមការគេរូបលែងបញ្ហាបែងបងមួយនេះសឹងសួរឆ្លងទឹកណែត្រើផ្ដើមស្រលាញ់ផ្ដើមទុកខើស្នេហាលាក់កោកិនកើអឺដកស្ញាមឯងឃើញឯងខោជើងប្រួងពេកណាឯងជើងប្រួងពេកហើយឥឡូវនេះអនុញ្ញាតសួរណាឈ្មោះអីអូនឈ្មោះរតនៈបងរតនៈអូ